ច្ចុប្បន្នថៃកំពុងគ្រប់គ្រងលើដីខ្មែរចំនួន15ទីតាំងក្នុង4ខេត្តតើថៃនឹងឲ្យដីទាំងនេះត្រឡប់មកកម្ពុជាវិញដែរឬទេសួស្តីបងប្អូនទស្សនិកជនជាទីមេត្រីថ្ងៃនេះខ្ញុំនឹងលើកយកប្រធានបទមួយដែលកំពុងធ្វើឲ្យប្រជាជនកម្ពុជាជាច្រើនព្រួយបារម្ភនិងចង់ដឹងការពិតវីដេអូនេះមិនមែនដើម្បីញុះញង់ឬបង្កឲ្យមានជម្លោះទេតែជាការបង្ហាញនិងវិភាគតាមព័ត៌មានជាក់ស្ដែងប៉ុន្តែដើម្បីពន្យល់ស្ថានភាពតាមទស្សនៈយុទ្ធសាស្ត្រច្បាប់និងបទពិសោធន៍អន្តរជាតិបើយោងតាមសេចក្តីថ្លែងការណ៍របស់ភីគេកម្ពុជាកងទ័ពថៃបានសម្រុកចូលកាន់កាប់និងឈរជើងលើតំបន់ចំនួន15ទីតាំងស្ថិតក្នុង4ខេត្តរួមមានខេត្តបន្ទាយមានជ័យខេត្តពោធិ៍សាត់ខេត្តព្រះវិហារនិងខេត្តឧត្តរមានជ័យតំបន់ទាំងនេះភាគច្រើនជាតំបន់ភ្នំព្រៃនិងតំបន់មានតម្រៃរបស់កម្ពុជាខណៈដែលភាគីថៃអះអាងថាពួកគេយកដីរបស់ខ្លួនមកវិញភាគីកម្ពុជាបញ្ជាក់ច្បាស់ថានេះគឺជាការឈ្លានពានលើទឹកដីយោងតាមផែនទីដែលទទួលស្គាល់ដោយអន្តរជាតិហើយនេះហើយគឺជាចំណុចគន្លឹះដែលនាំឲ្យសំណួរធំមួយកើតឡើងបើថៃថាដីនេះជារបស់ខ្លួនហើយកម្ពុជាថាជារបស់ខ្មែរតើដីនេះអាចត្រឡប់មកកម្ពុជាវិញដោយរបៀបណាបើពេលនេះថៃគ្រប់គ្រងបើយកវិភាគតាមបទពិសោធន៍អន្តរជាតិនិងបទពិសោធន៍ពីបណ្ដាប្រទេសធំៗគ្មានប្រទេសណាមួយងាយស្រួលដកកងទ័ពចេញពីតំបន់ដែលខ្លួនអះអាងថាជាទឹកដីខ្លួនទេព្រោះដីមិនមែនជារឿងយោធាប៉ុណ្ណោះទេប៉ុន្តែជារឿងអធិបតេយ្យភាពកិត្តិយសជាតិនយោបាយក្នុងស្រុកនិងសុវត្ថិភាពរដ្ឋប្រវត្តិសាស្ត្រពិភពលោកបង្ហាញថាការដកកងទ័ពចេញពីដីចំនួនភាគច្រើនកើតឡើងតែ3លក្ខខណ្ឌធំៗប៉ុណ្ណោះលក្ខខណ្ឌទី1សេចក្តីសម្រេចតុលាការអន្តរជាតិនេះគឺជាវិធីខ្លាំងនិងមានប្រសិទ្ធភាពបំផុតឧទាហរណ៍ករណីប្រាសាទព្រះវិហារដែលកម្ពុជាឈ្នះដោយច្បាប់មិនមែនដោយសង្គ្រាមបើមានសារក្រមច្បាស់ពីតុលាការអន្តរជាតិប្រទេសណាក៏ពិបាកមិនគោរពដូច្នេះច្បាប់អន្តរជាតិគឺជាអាវុធសំខាន់បំផុតរបស់កម្ពុជាលក្ខខណ្ឌទី2កិច្ចព្រមព្រៀងនយោបាយធំក្នុងករណីខ្លះដីបានត្រឡប់មកវិញដោយការចរចាទ្វេភាគីមានអង្គការអន្តរជាតិធានាមានកិច្ចព្រមព្រៀងច្បាស់លាស់តែការចរចាបែបនេះភាគច្រើនយូរស្មុគស្មាញនិងពាក់ព័ន្ធនឹងការបដូរផលប្រយោជន៍លក្ខខណ្ឌទី3សម្ពាធអន្តរជាតិខ្លាំងដូចជាសម្ពាធនយោបាយសម្ពាធសេដ្ឋកិច្ចការបាត់បង់ភាពស្របច្បាប់អន្តរជាតិបើប្រទេសណាមួយត្រូវគេមើលថាជាអ្នកឈ្លានពានវាអាចប៉ះពាល់ដល់សេដ្ឋកិច្ចទំនាក់ទំនងនិងសេវាទិភាពរបស់ខ្លួនបាននិយាយដោយត្រង់និងវិភាគតាមយុទ្ធសាស្ត្រថៃមិនងាយឲ្យដីដែលខ្លួនកំពុងគ្រប់គ្រងត្រឡប់មកវិញទេបើគ្មានសេចក្តីសម្រេចអន្តរជាតិឬកិច្ចព្រមព្រៀងធំហេតុអ្វីព្រោះភាគីថៃកំពុងឈរលើ narrative ថានេះជាទឹកដីរបស់ខ្លួននោះមានន័យថាបើដកកងទ័ពចេញដោយគ្មានលក្ខខណ្ឌនឹងត្រូវគេចាត់ទុកថាជាការទទួលស្គាល់ថាខ្លួនខុសហើយនេះជារឿងធ្ងន់ណាស់សម្រាប់រដ្ឋនិងយោធាសម្រាប់កម្ពុជាផ្លូវសំខាន់មាន4ទី1ប្រមូលភស្តុតាងផ្លូវច្បាប់ទី2ពន្លឿនការទូតអន្តរជាតិទី3ទប់ស្កាត់ស្ថានភាពយោធាមិនឲ្យផ្ទុះនិងទី4រក្សាឯកភាពនិងស្ថិរភាពផ្នែកក្នុងប្រវត្តិសាស្ត្រពិភពលោកបង្ហាញថាកម្ពុជាឈ្នះធំតាមផ្លូវច្បាប់និងការទូតមិនមែនតាមការប្រជែងដោយសង្គ្រាមឬប្រើអាវុធសរុបមកវិញដី15ទីតាំងគឺជាបញ្ហាធ្ងន់និងស្មុគស្មាញថៃមិនងាយឲ្យត្រឡប់មកវិញដោយស្ម័គ្រចិត្តទេផ្លូវសំខាន់បំផុតសម្រាប់កម្ពុជាគឺច្បាប់អន្តរជាតិការទូតនិងការរក្សាស្ថិរភាពណាជាតិសង្គ្រាមអាចយកដីបានតែច្បាប់អាចរក្សាដីបានយូរខ្ញុំនឹងបន្តតាមដានព័ត៌មាននេះនិងនាំមកជូនបងប្អូនបន្តទៀតនៅពេលដែលមានការវិវត្តថ្មីសូមអរគុណសម្រាប់ការតាមដានកុំភ្លេចចុច like share និង subscribe ដើម្បីបានវីដេអូវិភាគថ្មីបន្តទៀត